บาดจมูกสันหลังตึกมีสัมผัสตึกเลยจมูกได้ปะปัวแต่ดอกตรงตรีหรือก็เตยหรือก็ไอ้ถ้วยบาดบ้องหนึ่งหมกเงี้ยจระน่าระบาดสันหลังจมูกจมูกสันหลังตะกี้โดยเอาไว้ในบานเลือดล่างเหมือนนั้นคือเชี่ยจมูกได้ปะปัวแต่เลยเตยในสันหลังปันไตยึงสัมผัสตึกเลยสันหลังระบาดตะกี้ได้ถ้วยโคคาหรือก็เปคล้าไอ้ถ้วยบาดบ้องหนึ่งหมกเงี้ยจระน่าระบาดสันหลังตะกี้จมูกสันหลังตะกี้โรคสัญญาได้สดงเช่นจิตุเตยคือถ้วยมีปัญหาชื้อได้การชื้อจับนั้นคือในหนึ่งตะกี้หรือก็กระเลี้ยนហើយពេលខ្លះគឺធ្វើឲ្យគាត់មានបញ្ហាពិបាកនៅក្នុងការធ្វើចលនាបត់បែននៅក្នុងសន្លាក់ត្រគាកហ្នឹងហើយពេលខ្លះគាត់អាចនឹងមានលឺសំឡេងคลิกនៅក្នុងសន្លាក់តកតាប្រឈមដែលគាត់អាចនឹងកើតមានឡើងនៅពេលដែលគាត់មានបញ្ហាជំងឺសន្លាក់ត្រគាកអាចធ្វើឲ្យគាត់មានការឈឺចាប់ខ្លាំងពិបាកនៅក្នុងការធ្វើចលនាហើយពេលខ្លះទៀតអាចបណ្ដាលឲ្យគាត់ខ្លាយទៅជាពិការភាពដោយសារតែការធ្វើប្រហែសមិនបានព្យាបាលត្រឹមត្រូវនឹងបានទាន់ពេលវេលាហើយចំពោះក្រុមអ្នកជំងឺដែលប៉ះពាល់នឹងភាគច្រើនគឺយើងសង្កេតឃើញថាប៉ះពាល់លើមនុស្សវ័យចាស់ក៏ប៉ុន្តែមានក្រុមមនុស្សមួយចំនួនដែលអាចកើតឡើងនៅក្នុងកំឡុងពេលវ័យក្មេងដោយសារតែគាត់មានទ្រង់ទ្រាយមិនប្រក្រតីនៃសន្លាក់ត្រគាករបស់គាត់ពីកំណើតមកពោលការព្យាបាលនៃជំងឺសន្លាក់ត្រគាកជាទូទៅយើងអាចឈាននៅក្នុងជំហាន2គឺការព្យាបាលដោយការប្រើប្រាស់ថ្នាំនឹងជំហានមួយទៀតគឺជាការព្យាបាលដោយការវះកាត់ចំពោះការព្យាបាលការដែលការប្រើប្រាស់ថ្នាំនោះគឺជាជំហានដំបូងនៃការដែលមានការឈឺចាប់ឬក៏ខូចខាតសន្លាក់តិចតួចបាទជាការពិតណាស់បើសិនជាលក្ខខណ្ឌនៅក្នុងការដែលខូចខាតកម្រិតតិចតួចជាទូទៅការព្យាបាលដោយការប្រើប្រាស់ថ្នាំគឺជាជំរើសដែលយើងគួរតែជ្រើសរើសក៏ប៉ុន្តែប្រសិនបើសន្លាក់ត្រគាកនឹងវាខូចខាតខ្លាំងក្លាពេកទៅហើយការប្រើប្រាស់ថ្នាំនឹងប្រៀបមិនទទួលបានប្រសិទ្ធភាពខ្ពស់ទេអាចត្រឹមតែបន្ថយរោគសញ្ញានៃការឈឺចាប់គាត់បានត្រឹមរយៈពេលខ្លីបន្ទាប់មកគឺគាត់នឹងត្រឡប់មកការឈឺចាប់ខ្លាំងខ្លាដូចដើមដូច្នេះហើយទើបការវិជាបារិការវិកាត់នឹងជាជំរើសមួយដ៏ល្អដែលអាចស្ដារនៅលទ្ធភាពពលកម្មរបស់គាត់កាត់បន្ថយការឈឺចាប់ហើយនឹងកាត់បន្ថយនៅពិការភាពរបស់អ្នកជំងឺបានយើងអាចនិយាយថាជាជំងឺរ៉ាំរ៉ៃបានពីព្រោះជាទូទៅជំងឺសន្លាក់ត្រគាកច្រើនតែកើតឡើងរយៈពេលយូរហើយស្ងប់ស្ងាត់ដោយអ្នកជំងឺគាត់សឹងតែមិនដឹងថាគាត់មានជំងឺនេះផងកត្តាដែលគួរជៀសវាងគឺអ្នកជំងឺគួរតែកាត់បន្ថយនៅការដែលធ្វើចលនាដែលបង្កឲ្យមានបន្ទុកទៅលើសន្លាក់ត្រគាកធ្ងន់ធ្ងរឧទាហរណ៍ដូចជាចលនាដែលលោតឬក៏រត់ខ្លាំងហើយកត្តាមួយទៀតនោះគឺកត្តាលើសទម្ងន់កត្តាលើសទម្ងន់គឺជាកត្តាមួយដែលយើងសង្កេតឃើញច្រើនហើយប៉ះពាល់ទៅលើផ្ទៃនៃសន្លាក់ត្រគាកខ្លាំងដើម្បីងាយស្រួលក្នុងការតាមដានទស្សនានៅរាល់វីដេអូថ្មីថ្មីសូមចុច Like Facebook Page និង Subscribe YouTube Channel CNG TV Cambodia